អាវគ្រូពេទ្យគឺជាអាវទេវតាមិនមែនអ្នកណាក៏ចេះតែពាក់បានតាមចិត្តនោះទេបើអ្នកមានចិត្តជាបិសាចសូមកុំពាក់អាវទេវតារឿងមួយនេះវាមានលក្ខណៈស្មុគស្មាញខ្លាំងដែលពិបាកក្នុងការអធិប្បាយបើការអធិប្បាយនេះមិនច្បាស់អាចប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរដល់គ្រូពេទ្យដែលមានវិជ្ជាជីវៈត្រឹមត្រូវអញ្ចឹងសូមបងប្អូនស្ដាប់មួយឲ្យច្បាស់ជៀសវាងមានការយល់ច្រឡំបច្ចុប្បន្នជនមួយចំនួនបានតាំងខ្លួនធ្វើជាគ្រូពេទ្យទាំងខ្វះវិជ្ជាជីវៈហ៊ានចេញលទ្ធផលคล้ายៗដើម្បីជញ្ជក់ឈាមអ្នកជំងឺដូចបិសាចនៅពេលដែលជំងឺផ្ដាសាយកំពុងតែផ្ទុះរីករាលដាលធ្ងន់ធ្ងរគួរឲ្យកត់សម្គាល់ជនទាំងនោះបានចេញលទ្ធផលคล้ายៗថាជាជំងឺគ្រុនឈាមរឿងនេះមិនមែនជារឿងតូចតាចដែលយើងអាចទុកចោលបានទេវីដេអូនេះខ្ញុំសូមផ្ដាំផ្ញើទៅជនណាក៏ដោយដែលដឹងច្បាស់ថាគេគ្រុនផ្ដាសាយហើយហ៊ានចេញលទ្ធផលថាគេគ្រុនឈាមឆាប់ផ្លាស់ប្ដូរការព្យាបាលជាបន្តហើយយកលុយគេឲ្យសមរម្យឡើងវិញឆាប់កែខ្លួនឲ្យតន់ពេលតន់ច្បាប់គេមិនតន់ចាត់ការអត្ថបទនេះខ្ញុំមិនផ្ដោតខ្លាំងទៅលើច្បាប់ទេខ្ញុំផ្ដោតខ្លាំងទៅលើសិលធម៌ជាមនុស្សឯណាទៅសិលធម៌ជាមនុស្សឯណាទៅសិលធម៌ជាខ្មែរវាបាត់ទៅណាហើយហេតុអ្វីក៏ពុលនឹងលុយដល់ថ្នាក់នឹងការវិនិច្ឆ័យជំងឺផ្ដេសផ្ដាសបានធ្វើឲ្យអ្នកជំងឺជាច្រើនយល់ច្រឡំថាជនទាំងនោះជាគ្រូពេទ្យទេវតាដោយសារតែជនទាំងនោះវិនិច្ឆ័យជំងឺស្រាលៗទៅជាជំងឺធ្ងន់ដល់ពេលព្យាបាលជាពួកគេមានគុណសម្បត្តិខ្ពស់ទាំងពេលខ្លះពួកគេព្យាយាមពន្យាការព្យាបាលដើម្បីស៊ីលុយឲ្យបានច្រើនបងប្អូនអ្នកជំងឺជាច្រើនតែងតែគិតថាពួកនោះមានគុណចំពោះបងប្អូនពីព្រោះពួកនោះបានព្យាបាលជំងឺរបស់បងប្អូនសុទ្ធតែជំងឺធ្ងន់ហើយព្យាបាលជាតែធៀបពិតពួកនោះគ្រាន់តែបង្វែរលទ្ធផលជំងឺរបស់បងប្អូនពីស្រាលទៅធ្ងន់តែប៉ុណ្ណោះបើជំងឺធ្ងន់មែនមិនប្រកាសថាពួកនឹងមើលជាទេខ្ញុំនិយាយនេះមិនមានចំណេញអ្វីសម្រាប់ខ្លួនខ្ញុំទេគឺប្រឈមមុខនឹងការវាយប្រហារគ្រប់ទិសទីប៉ុន្តែខ្ញុំមិនអាចធ្មេចភ្នែកសង្ងំសុកតែម្នាក់ឯងនោះទេវាប៉ះពាល់ខ្លាំងដល់អាយុជីវិតរបស់ប្រជាជនតើមានគ្រោះថ្នាក់អ្វីកើតឡើងខ្លះចំពោះការចេញលទ្ធផលជំងឺคล้ายៗទី1គេអាចយកលុយបងប្អូនបានច្រើនទី2ការព្យាបាលមិនបានត្រឹមត្រូវទៅតាមវិជ្ជាជីវៈរបស់គ្រូពេទ្យលទ្ធផលคล้ายៗនេះវាបង្កជាបញ្ហាជាច្រើនដល់ផ្នត់គំនិតរបស់ប្រជាជនខ្មែរអ្នកខ្លះគាត់មិនមានលទ្ធភាពព្យាបាលគាត់ងាកទៅព្យាបាលទៅតាមបែបវិធីផ្សេងៗដូចជាផឹកថ្នាំបុរាណឬរកគ្រូបារមីជួយជាដើមដល់ពេលជាបងប្អូនគាត់យល់ច្រឡំថាធ្វើបែបហ្នឹងគឺអាចព្យាបាលជំងឺប្រភេទហ្នឹងដោយគាត់មានអំណះអំណាងទៅលើលទ្ធផលវិនិច្ឆ័យរបស់ពេទ្យដែលជាស្ដែងទាំងអស់នេះវាមិនមែនជាវិជ្ជាជីវៈរបស់ពេទ្យវាប៉ះពាល់ខ្លាំងមែនទែនទៅលើវិស័យសុខាភិបាលរបស់ខ្មែរដល់ថ្ងៃណាមួយបើសិនជាគាត់ជួបជំងឺនោះពិតប្រាកដគាត់នឹងត្រូវស្លាប់ដោយសារការព្យាបាលនោះមិនត្រឹមត្រូវបងប្អូនជីវិតមនុស្សថ្លៃណាស់យើងមិនគួរប្រថុយជីវិតទៅព្យាបាលនឹងពេទ្យដែលគ្មានក្របខ័ណ្ឌណាទទួលខុសត្រូវនោះទេនៅចាំបានទេជនមួយចាក់ថ្នាំអាដូមជុលហើយចម្លងអេដពេញភូមិនឹងហើយជាទេវតារបស់បងប្អូនជីវិតមនុស្សវាមិនមែនជាការលេងសើចអញ្ចឹងបងប្អូនហើយសញ្ញាទាំងអស់នេះវាបញ្ជាក់ពីកម្រិតនៃការយល់ដឹងរបស់ប្រជាជនខ្មែរត្រង់នឹងហើយដែលខ្ញុំសុខចិត្តចោលការងារមកបើកសាលានៅទីជនបទដើម្បីសុវត្ថិភាពអាយុជីវិតរបស់បងប្អូនសូមបងប្អូនជឿជាក់ទៅលើសេវាព្យាបាលរបស់រដ្ឋចំណុចណាដែលមិនតាន់ល្អប្រសើរយើងរួមគ្នារិះគន់ដើម្បីកែលម្អបើយើងសំងំស្ងៀមលួចលាក់ព្យាបាលស្ងាត់ៗតាមបែបបុរាណលទ្ធផលគឺវាបែបហ្នឹងវាគ្មានអ្វីដែលល្អប្រសើរដោយឯងនោះទេកុំឆ្ងល់ថាហេតុអ្វីបានជាប្រទេសជាតិគេរីកចម្រើនគេរួមគ្នាកែប្រែគេកែប្រែចំណុចដែលមិនល្អចេញបងប្អូនវិស័យសុខាភិបាលនេះគឺសំខាន់ណាស់បងប្អូនយើងជាប្រជាពលរដ្ឋក៏ត្រូវតែចូលរួមចំណែកដែរពីព្រោះវាជាសុខភាពរបស់ពួកយើងបងប្អូនខ្លះគាត់ជាជនរងគ្រោះទេប៉ុន្តែគាត់និយាយថាជារឿងរបស់ពួកគេទេយើងកុំខ្វល់សួរថាគេណាគេនៅណាក្រែងជារឿងរបស់ពួកយើងទាំងអស់គ្នាពួកយើងនឹងហើយជាអ្នកខាតបង់ជំងឺខ្លះត្រូវព្យាបាលអស់ត្រឹមតែ 2-3 ម៉ឺនទេប៉ុន្តែគេសេរីអស់រាប់សិបម៉ឺនឬរាប់លានទង្វើអស់នេះដែលធ្វើឲ្យអ្នកក្រនៅតែក្រដោយសារតែជំងឺខ្ញុំនិយាយប៉ុណ្ណេះល្មមដឹងខ្លួនហើយបងប្អូនខ្មែរទាំងអស់ជាទីគោរពជាទីស្រឡាញ់បើបងប្អូនមានអាការៈផ្ដាសាយហើយមានជនណាម្នាក់ពិនិត្យឃើញថាគ្រុនឈាមសូមបងប្អូនងាកទៅរកសេវាព្យាបាលរបស់រដ្ឋឬសេវាព្យាបាលឯកជនណាដែលគេមានអាជ្ញាប័ណ្ណត្រឹមត្រូវហើយបើពិតជាជំងឺគ្រុនឈាមមែនបងប្អូនសូមកុំប្រថុយព្យាបាលផ្ដេសផ្ដាសព្រោះវាប៉ះពាល់ដល់អាយុជីវិតសូមជឿជាក់លើសេវាសុខាភិបាលរបស់រដ្ឋថ្នាំពេទ្យនេះបងប្អូនមិនមែនចេះតែយកមកប្រើផ្ដេសផ្ដាសតាមតែនឹកឃើញនោះទេបើប្រើប្រាស់មិនបានត្រឹមត្រូវវានឹងប៉ះពាល់ធ្ងន់ធ្ងរទៅថ្ងៃអនាគតវិស័យសុខាភិបាលនេះគេមកចត់ណាស់គេរៀន8ឆ្នាំទៅ10ឆ្នាំគេបែងចែកតួនាទីគ្នាច្បាស់លាស់មិនមែនធ្វើប៉ាតណាប៉ាតណីចេះតគ្នាក៏អាចធ្វើបាននោះទេជនណាដែលដឹងខ្លួនច្បាស់ថាធ្លាប់បោកប្រាស់អ្នកជំងឺខ្លួនឯងធ្វើបុណ្យកម្មាលាទោសឈប់សាងអំពើអាក្រក់ហើយកុំចង់សាកតតាំងជាមួយខ្ញុំអត់ចំណេញទេបើអ្នកកំពុងសាងអំពើអាក្រក់បកក្រោយគឺជាត្រើយចំណេះដឹងប៉ុណ្ណាយើងរស់ប៉ុណ្ណឹងទៅកុំចង់មានបានខុសទំនងអ្នកមិនអាចមានបានដោយរបៀបនឹងទៅរហូតទេស្រុកទេសគេត្រូវការអភិវឌ្ឍគេត្រូវការភាពរីកចម្រើនគេត្រូវការផ្លាស់ប្ដូររាល់ចំណុចដែលមិនល្អចេញខ្ញុំនិយាយនេះមិនចង់វាយប្រហារទៅអ្នកណាទេគ្រាន់តែចង់ឲ្យអ្នកដែលកំពុងប្រព្រឹត្តខុសកែខ្លួនឡើងតន់មិនតន់ផុងជ្រៅខ្ញុំផាតសុផលចែករំលែកទស្សនៈនិងចំណេះដឹងខ្ញុំហ៊ាននិយាយហ៊ានទទួលខុសត្រូវលើសម្ដីខ្លួនឯង